អ្នកសិក្សាស្រាវជ្រាវស្នើឡើងនៅយុទ្ធសាស្ត្រសកលដើម្បីកាត់បន្ថយមួយផ្នែកនៃឧស្ម័នកាបូនិកនៅក្នុងបរិយាកាសអ្នកសិក្សាស្រាវជ្រាវអន្តរជាតិប្រមាណ20នាក់បានប្រជុំគ្នាដើម្បីស្វែងរកយុទ្ធសាស្ត្រសកលដើម្បីកាត់បន្ថយមួយផ្នែកនៃឧស្ម័នកាបូនិកនៅក្នុងបរិយាកាសផែនដីកាលពីពេលថ្មីៗ នៅក្នុងការសិក្សាមួយដែលត្រូវបានផ្សព្វផ្សាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានធម្មជាតិបានឲ្យដឹងថាអ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់មិនតិចជាង20នាក់ទេបានប្រជុំគ្នាដើម្បីស្នើឡើងនៅយុទ្ធសាស្ត្រមួយដ៏ប្រសើរនិងអាចសម្រេចបានទៅរួចដើម្បីគ្រប់គ្រងកាបូនដែលមាននៅក្នុងបរិយាកាសទៅក្នុងដីកសិកម្មលោកអាបាតចាប៊ីគឺជាអ្នកសិក្សាស្រាវជ្រាវនៅវិទ្យាស្ថានជាតិនៃការសិក្សាស្រាវជ្រាវដើម្បីកសិកម
ពន្ធអត្ថបទស្រាវជ្រាវមួយអំពីការគ្រប់គ្រងកាបូនលោកអាបាចាប៊ីពន្យល់ថាស្នាដៃស្រាវជ្រាវរបស់យើងផ្ដោតលើការយោងអំពីយុទ្ធសាស្ត្រដែលត្រូវប្រកាន់យកនៅកម្រិតសកលលោកគោលដៅរបស់យើងគឺដើម្បីបង្ហាញនូវផែនការមួយនិងអាចអនុញ្ញាតឲ្យគ្រប់ភាគីនិងតួអង្គពាក់ព័ន្ធទាំងអស់ដើម្បីមានទស្សនវិស័យច្បាស់លាស់សម្រាប់វិធានការដែលត្រូវប្រកាន់យកដើម្បីកាត់បន្ថយឧស្ម័នកាបូនិចដែលបានបំភាយទៅក្នុងបរិយាកាសនៅចន្លោះឆ្នាំ2009និង2018សកម្មភាពរបស់មនុស្សគឺជាទំនួលខុសត្រូវចំពោះការកើនឡើងជាសកលនៃកាបូនចំនួន 4.9000 លានតោនក្នុងមួយឆ្នាំទៅក្នុងបរិយាកាសទោះបីជាយ៉ាងណាតាមរយៈវិធានការផ្សេងៗគ្នាអ្នកសិក្សាស្រាវជ្រាវសង្កេតថាអាចឃុំក្រងកាបូននៅចន្លោះ 0.75000 លានតោនទៅដល់ 1.54000 លានតោនទៅក្នុងដីក្នុងមួយឆ្នាំនេះគឺជាអត្រាដ៏សម្បើមមួយបើគិតអំពីការកាត់បន្ថយកាបូនតែវាគ្រាន់តែជាតំណាងឲ្យផ្នែកដ៏តូចមួយនៃកាបូនដែលមានវត្តមានរួចហើយនៅលើបរិយាកាសផែនដីជារៀងរាល់ឆ្នាំឧស្ម័នកាបូនិចប្រមាណ 30% នៅក្នុងបរិយាកាសត្រូវបានស្រូបយកដោយរុក្ខជាតិនៅអំឡុងពេលធ្វើរស្មីសំយោគហើយនៅពេលរុក្ខជាតិស្លាប់ពួកវាក៏បានរលាយជាកំប៉ុស្តនិងមកចិញ្ចឹមភាវរស់នៅលើផែនដីដូចជាពពួកផ្សិតដង្កូវឬបាក់តេរីឡាហើយពពួកទាំងនេះក៏คล้ายខ្លួនជារុក្ខធាតុសរីរាង្គដែលផ្ទុកពោពេញទៅដោយកាបូនមនុស្សជាត្រូវមានទំនួលខុសត្រូវក្នុងការគ្រប់គ្រងកាបូនពីមួយករណីទៅមួយករណីអ្នកសិក្សាស្រាវជ្រាវបានស្នើឡើងក្នុងការគ្រប់គ្រងជាសកលនិងធ្វើវិមជ្ឈការផ្ទៃដីនេះមានន័យថាគឺជាការផ្ដល់ព័ត៌មានដល់កសិករអំពីលក្ខណៈវិនិច្ឆ័យនៃតំបន់របស់ពួកគេនិងប្រកាន់យកនយោបាយកសិកម្មដែលសមស្របទៅនឹងលក្ខណៈវិនិច្ឆ័យរបស់ផ្ទៃដីទួលនីតិដ៏សំខាន់នៃម្ចាស់ដីកម្រិតផលិតចំណីអាហារដែលអាចទៅរួចនិងទឹកដែលមានបំរុងនៅក្នុងដីគឺអាចប្រែប្រួលពីកន្លែងមួយទៅកន្លែងមួយដែលយើងត្រូវយកចិត្តទុកដាក់យល់និងសម្របការធ្វើកសិកម្មឲ្យបានសមរម្យយោងតាមអ្នកនិពន្ធនៃការសិក្សាវាហាក់ដូចជាមានសារៈសំខាន់ចាំបាច់នឹងផលិតផលនៅកម្រិតតំបន់រៀបចំផែនទីលំអិតនៃផ្ទៃដីរបស់ប្រជាជននិងសមត្ថភាពរបស់ផ្ទៃដីទាំងនោះក្នុងការឃុំក្រងកាបូនទោះបីជាយ៉ាងណាព័ត៌មានទាំងនេះនៅមិនទាន់ឃើញមានសម្រាប់ប្រទេសជាច្រើននៅលើពិភពលោករួមទាំងទ្វីបអឺរ៉ុបនិងទ្វីបអាហ្វ្រិកផងអ្នកនិពន្ធការសិក្សាបញ្ជាក់ថាការឃុំក្រងកាបូនមិនមែនត្រូវពិចារណាតែឯងនោះទេប៉ុន្តែត្រូវមានទំនាក់ទំនងជាមួយមុខងារដទៃទៀតនៃដីជាពិសេសកម្លៀតនៃទិន្នផលដែលមានទំនាក់ទំនងនិងភាពខុសគ្នារវាងការផលិតតាមទ្រឹស្ដីភាពប្រសើរនៃដីនិងបច្ចុប្បន្នភាពនៃផលិតភាពរបស់ដីប្រសិនបើការកើនឡើងនៃកាបូនសរីរាង្គនៅក្នុងដីខ្លះអាចបំពេញកម្លៀតទិន្នផលដូច្នេះគឺដីទាំងអស់នេះហើយដែលអ្នកសិក្សាស្រាវជ្រាវរបស់យើងគួរតែផ្ដោតអារម្មណ៍ធ្វើការជាមួយហើយសំណើគោលដៅមួយផ្សេងទៀតគឺបន្ថែមជីទៅក្នុងចំការដើម្បីឲ្យរុក្ខជាតិកាន់តែមានសមត្ថភាពស្រូបយកកាបូនដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitter ដោយវិញនៅក្នុងប្រអប់សេថា OBA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OBA_ ខ្មែរ
ចុចលើពាក្យ follow បន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្វាគមន៍